នេះគឺជាបទស្មូតឃ្លាតកាយឆ្ងាយផ្ទះខ្ញុំចេញពីផ្ទះព្រោះការសង្សារចិត្តបងប្រាថ្នាចង់បានវិជា កែប្រែជីវិតឲ្យបានថ្លៃថ្លាជួយដល់សាសនានិងសង្គមជាតិ ឃ្លាតកាយឆ្ងាយផ្ទេពីម្ដាយឪពុកអើយបាទអងក្តីសុខស្រណុកនឹងម្ដាយ ព្រោះតែវិជាទៅកូនឃ្លានឆ្ងាយពីពុកនិងម្ដាយស្វែងរកអនាគត ខ្ញុំមកសិក្សាដោយសារឆន្ទៈចិត្តខ្ញុំប្រឡាក់ដោយក្តីស្រឡាញ់ មិនតងតោមនិញដោយការសិក្សាព្រោះចិត្តអាត្មាប្រាថ្នាចំណាស់ ចំណែងវិជាកាន់ថ្លៃពុំបាននៅជួមតាមប្រានស្រន់ដានគ្រប់គ្នា កែពីពាលាទៅជាបណ្ឌិតកែពីងងឹតទៅជាភ្លឺស្វាងបើមានចំណេះចាងគិតលោកលៃអើយរិញរងគិតគូហ៊ានប្រឌិតច្នៃទៅតាមគំនិតនៃជនប្រុសស្រីតងជាស្នាដៃ នៃការព្យាយា